លក្ខណានីវៀវផ្ទុកយន្តហោះរបស់ចិនសាំងដុងកំពុងធ្វើសាមជិទ្ធនៅក្នុងច្រកសមុទ្រតៃវ៉ាន់ដែលមើលទៅជាការគម្រាមដែនកោះមួយនេះនៅពេលនេះនីវៀវផ្ទុកយន្តហោះរបស់អាមេរិកណៃមិតបានបោកចូលច្រកសមុទ្រតៃវ៉ាន់ភ្លាមដែលមើលទៅគឺការពីរនិងเตรียมលក្ខណៈដើម្បីអន្តរកម្មជួយកោះតៃវ៉ាន់នៅគណៈនេះនៅច្រកសមុទ្រតៃវ៉ាន់កំពុងតែតានតឹង តានតឹងមិនថាឡើយរវាងចិននិងតៃវ៉ាន់នោះទេឥឡូវនេះភាពតានតឹងកើតមានរវាងចិននិងសហរដ្ឋអាមេរិកសេចក្តីរាយការណ៍របស់សារព័ត៌មានតៃវ៉ាន់ Focus Taiwan បានចុះផ្សាយនៅមុននេះបន្តិចគឺនៅថ្ងៃទី6ខែមេសានេះបាននឹងថានីវីទឹកយន្ដហោដល់ថ្មរបស់ចិនឈ្មោះថាសាំងឌុងបានកំពុងតែធ្វើសម្យុទ្ធនិងបើកលម្បាត់ដោយមាននីវីពិសេសរបស់ខ្លួនជាច្រើនគ្រឿងផងដែរអម អ្នកច្រកសម្ប um, ត្ត right? ិតៃវ៉ាន់គឺនៅសាលតែពី200ម៉ៃប៉ុណ្ណោះមកដល់ក្បែរដែនកោះតៃវ៉ាន់ហើយប៉ុន្តែនៅពេលនេះតៃវ៉ាន់អះអាងថាតៃវ៉ាន់បានបញ្ជូននីវីពិគិតរបស់ខ្លួនជីច្រិនគ្រឹងឲ្យតាមក្លាប់មើលនីវីបទុកយន្តហោះរបស់ចិននោះផងដែរនេះជាការបញ្ជាក់របស់រដ្ឋមន្ត្រីការបរទេសតៃវ៉ាន់ជូគូជេងដែលបានបញ្ជាក់នៅថ្ងៃព្រហស្បតិ៍នេះបន្ទាប់ពីនីវី ទូកយន្តហោះរបស់ចិនសាំងដុងចេញដំណើរពីមូលដ្ឋានរបស់វានៅមូលដ្ឋានត្បពជើងតឹកនៅខេត្តហៃណានគឺភ្លៀមភ្លៀមនោះកងកម្លាំងរបស់តៃវ៉ាន់នាវារបស់តៃវ៉ាន់បានបញ្ចេញភ្លៀមភ្លៀមដើម្បីក្លំមឺស្កាមភាពរបស់នាវាផ្ទុករយន្តហោះរបស់ចិនប៉ុន្តែទន្ទឹមគ្នានេះបែកជានាវាផ្ទុករយន្តរបស់អាមេរិក Nimitz ដែលវាអាចផ្ទុករយន្តហោះដល់ទៅ70គ្រឿងអមដោយនាវា២គ្រឿងជិះច្រើនគ្រឿងបានបើកចូលច្រកសម្បត្តិតៃវ៉ាន់ ផងដែរលោករដ្ឋមន្ត្រីការពារជាតិតៃវ៉ាន់បានបញ្ជាក់ទៀតថានីវៀចំបាំងរបស់តៃវ៉ាន់បានតាមខ្លំមើកจีนនីវៀផ្ទុកយន្តរបស់ចិនសាំងឌុងគឺតាំងពីថ្ងៃពុទ្ធទី5មេសានៅពេលដែលនីវៀនេះបើកចេញពីកំពង់ផែរបស់វាហើយឆ្លងចូលច្រកសមុទ្រតៃវ៉ាន់ហើយក៏បើកខ្លំមើកផងដែរនីវៀណៃមិតរបស់សាររដ្ឋអាមេរិកដែលវាបើកចេញពីសមុទ្រ Pacific ខាំងលិចនៃក្នុងសមុទ្រ ជនខាងកើតហើយបោកចូលច្រកសមុទ្រតៃវ៉ាន់បើតាមដំណឹងមកថានាវាមុខធានីវិយផ្ទុកយន្តហោះរបស់អាមេរិកណៃមិតនេះវិថិតនៅក្នុងច្រកសមុទ្រតៃវ៉ាន់គឺនៅប្រមាណជា400ម៉ាយពីកោះតៃវ៉ាន់មើលទៅមានដូចជាកំពង់តែប្រឈមមុខគ្នារវាងណៃមិតនិងសាំងដុងនៅច្រកសមុទ្រតៃវ៉ាន់នេះរដ្ឋមន្ត្រីការទូតតៃវ៉ាន់នោះនេះបានប្រាប់ទៅកាន់សមាជិកសភាទៀតថានៅពេលនេះກະทรวงការទូតរបស់តៃវ៉ាន់ ធ្វើការវិភាគថានីវៀវផ្ទុកយន្តហោះរបស់ចិននោះទំនងបើកធ្វើស ாம் យុទ្ធនៅតំបន់នោះទោះបីជាมันមានការបាញ់ដោយគ្រាប់មីស៊ីលចាញ់ពីនីវៀវនោះក៏ដោយតែធ្វើស ாம் យុទ្ធបែបលក្ខណៈស្ងប់ស្ងាត់លោកបញ្ជាក់ថានីវៀវរបស់តៃវ៉ាន់ពុំអាចខ្លុំមើលឃើញថានីវៀវរបស់ចិនជានីវៀវផ្ទុកយន្តហោះដ៏ធំនោះធ្វើស ாம் យុទ្ធក្នុងត្រុងត្រីតំរុងថ្មបណ្ណានោះទី ឬក៏មានការធ្វើសម្យុទ្ធដោយបាញ់គ្រាប់ពុតយ៉ាងណានូវទីយ៉ាងណានការក្រសួងការបរទេសតៃវ៉ាន់មិនបានចរចាអំពីលទ្ធភាពដែលនីវៀសសាំងដុងនោះអាចបើកធ្វើសម្យុទ្ធបាញ់គ្រាប់ពុតដែលអាចមកគឹកនឹងតៃវ៉ាន់ក្នុងពេលខាងមុខឬក៏យ៉ាងណានូវទីប៉ុន្តែសម្រាប់នីវៀតរបស់សាររដ្ឋអាមេរិកលោកមិតនោះក៏ស្ថិតនៅក្នុងជ្រาะសម្បត្តិតៃវ៉ាន់ដូចគ្នាផងដែរប៉ុន្តែនៃចំណាយ400ម៉ាយ2តៃកោះតៃវ៉ាន់ បាត់តាំរដ្ឋមន្ត្រីការបរទេសតៃវ៉ាន់នេះនីវីពិឃេតរបស់តៃវ៉ាន់មួយបានតាមផ្លុំមើលយ៉ាងគៀកបំផុតនឹងនីវីសាំងដុងរបស់ចិននៅរយៈពេលប្រមាណថ្ងៃចុងក្រោយនេះចិនដំឡើងការកម្រៀមកំហែងជាថ្មីទៀតទៅលើកោះតៃវ៉ាន់នៅក្នុងដែកកោះតៃវ៉ាន់កំពុងតែត្រៀមខ្លួនប្រជុំមកគ្រប់បែបយ៉ាងទាំងអស់ជាមួយចិន នៅដំណាក់នេះចិនព្រមានមិនអោយលោកស្រីໄຊអឹងវិនប្រធាននេតថបតីរបស់តៃវ៉ាន់ជួបនឹងប្រធានរដ្ឋ سف ាសារដ្ឋអាមេរិកនោះទីតែទីបំផុតនៅថ្ងៃនេះសេចក្តីរបាយការណ៍របស់បណ្ដាញផ្សាយព័ត៌មាន CNN បានចាប់ផ្សាយថាប្រធានរដ្ឋ سف ារបស់សារដ្ឋអាមេរិកលោកគីវិនម៉ាកាទី បានជួបលោកស្រីសៃអឹងវិនរួចទៅហើយនៅក្នុងទឹកដីសារ៉ាត់អាមេរិកនៅរដ្ឋកាលីហ្វូញ៉ាគឺភ្ញៀវភ្ញៀវបន្ទាប់ពីលោកស្រីចុះពីយន្តហោះរបស់លោកស្រីក្នុងដំណាក់ការនីការជប់សំចតនៅលើទឹកដីសារ៉ាត់អាមេរិកនេះលោកស្រីបានជួបនឹងប្រធានរដ្ឋាភិបាលសារ៉ាត់អាមេរិកនិងគណៈប្រតិភូរបស់សារ៉ាត់អាមេរិកក្នុងលក្ខណៈទ្រង់ទ្រាយធំដែលមានទទួលបੰដិសន្ត្រការកិច្ចទៀតផងជាមួយនឹងការបើកគិច្ចប្រជុំជាមួយគ្នាទៀតផងលោកស្រីសៃ អឹងវិញនៅតែតទូជសុំឲ្យสหរដ្ឋអាមេរិកបន្តជួយការការពារតៃវ៉ាន់គ្រប់ជំនាញទាំងអស់ GPS ជួយតៃវ៉ាន់ក្នុងការបង្វិលទัพពិសេសរបស់តៃវ៉ាន់ឲ្យជែកប្រព្រឹះអាវុធរបស់สหរដ្ឋអាមេរិកនិងការជួយតៃវ៉ាន់លើការបដលអាវុធរយតៃវ៉ាន់ទូជាតៃវ៉ាន់ទិញអាវុធពីสหរដ្ឋអាមេរិកជាដដែលនោះលោកស្រីតទូជថា លោក Ronald Reagan អតីតប្រធានាធិបតីសហរដ្ឋអាមេរិកបានផ្ដំទៅមេរន់នាំក្រុមចំនួនតូចមិនឲ្យចូលតៃវ៉ាន់ដាច់ខាតឥឡូវនេះជំនួបបានធ្វើទៅហើយរវាងលោកស្រី Tsai Ing-wen និងប្រធានរដ្ឋសភាសហរដ្ឋអាមេរិក Makati នៅលើទឹកដីសហរដ្ឋអាមេរិកនេះ ទូតជីចិនកម្រៀបយ៉ាងណាក៏ដោយលោកម៉ាកាទីបានប្រាប់ថាទូតជីចិនកម្រៀបមកដល់ក៏លោកនៅតែជួបលោកស្រីសៃអង្វិនពេលនេះលោកស្រីសៃអង្វិនសម្្រេចជាន់ទឹកដីអាមេរិករឿងអីដែលលោកមិនជួបលោកស្រីសៃអង្វិនអ្នកជំនាញមើលឃើញថាសូម្បីតែប្រធានរដ្ឋាភិបាលសហរដ្ឋអាមេរិកលោកស្រីណាន់ស៊ីពេឡូស៊ីលោកស្រីពេលនោះគឺនៅដើមខែសីហាឆ្នាំ2022 លោកស្រីបានធ្វើរំដៅពីសាររដ្ឋអាមេរិកស្កាត់ទឹកជួបប្រធានាធិបតីតៃវ៉ាន់រូបនេះបើទោះជាចាំនៅពីនោះគម្រាមចង់បញ្ញទៅទឹកតៃវ៉ាន់កដៅនោះក៏លោកស្រីពេលូស៊ីណាន់ស៊ីនៅតែជិះយន្តហោះទៅកាន់ ទីក្រុងតៃប៉េហើយបានជួបលោកស្រីសៃអឹងវិនតាមការក្រុមទុកក្នុងដំណើរទស្សនកិច្ចនោះចិនបានបញ្ចេញយន្តហោះចម្បាំងយ៉ាងតិច30គ្រឿងត្រៀមលក្ខណៈដើម្បីបើកជាងហាច់ដេញយន្តហោះរបស់លោកស្រីណាន់ស៊ីអៃចេញពីលំហអាកាសរបស់តៃវ៉ាន់វិញហើយនៅខាងក្រៅមណ្ដងវិញចិនបានបញ្ចេញនាវាចម្បាំងយ៉ាងតិច13គ្រឿងបើកធ្វើសម្យុទ្ធបាញ់គ្រាប់ពត់នៅច្រកសមុទ្រតៃវ៉ាន់ទៀតផងជាមួយនឹងការពង្រាយប្រព័ន្ធកម្លឹកធំរាប់រយគ្រឿងបាញ់គ្រាប់ស្រោចចោទច្រក សូមមកតៃវ៉ាន पो ់ទីពំផាត់យន្តហោះដឹកលោកស្រីណាន់ស៊ីពីលីស៊ីចុះចតនៅលើកោះតៃវ៉ាន់ដោយសេរីភាពជាមួយនឹងយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកអមដំណើរយន្តហោះរបស់លោកស្រីដល់ទៅ12គ្រឿងនោះចុះចតប្រលានយន្តហោះមួយនៅទីក្រុងតៃប៉ិចំណែកឯយន្តហោះរបស់ចិន30គ្រឿងដែលមានផែនការហោះ កាលពីខែដាច់យន្តហោះលោកស្រីឲ្យចាញ់ពីលំហអាកាសតៃវ៉ាន់នៅពីនូធិតក្នុងភពស្រឡង្កាំងហើយមានហ៊ានហោះក្បែរយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកតពីគ្រឿងដែលហោះអមជំនផលរបស់លោកស្រីណាន់ស៊ីពេលីស៊ីនោះទីនៅពេលនេះបាននិយាយអំពីនាវាផ្ទុកយន្តររបស់អាមេរិក USS Nimitz នោះដែលបានបើកធ្វើសម្យុទ្ធនៅឯសមរភូមិ Pacific នៃសម្យុទ្ធរវាងសហរដ្ឋអាមេរិកជប៉ុននិងកូរ៉េខាងត្បូងនោះឥឡូវនេះ តាមដំណឹងមកថានីវៀវផ្ទុកយន្តរបស់អាមេរិកនេះក៏បើកចូលច្រកសមុទ្រតៃវ៉ាន់ស៊ឹមស៊ឹមស៊ឹមទៅហើយនៅថ្ងៃនេះបើតាមរដ្ឋមន្ត្រីក្រសួងកាភិជាតៃវ៉ាន់ដរដែកនេះណៃមិតនីវៀវផ្ទុកយន្តរបស់អាមេរិកនោះដែលអមដោយនីវៀវភីឃីតជីចរិនគ្រឹមបានចូលមកដល់ច្រកសមុទ្រតៃវ៉ាន់នៅភ ieck ខံកើតនៅកោះតៃវ៉ាន់ចម្ងាយប្រហែលជី400ម៉ាយហើយនីវៀវផ្ទុករបស់ចិនចម្ងាយជា200ម៉ាយ by that god Taiwan ប៉ុន្តែលោកជូមើលឃើញថានាវាផ្ទុកយន្តរ හ អ USS Nimitz របស់អាមេរិកនិងនាវាផ្ទុកយន្តរ හ របស់ចិនសាំងដុងគឺស្ថិតនៅលើលំហសមុទ្រនៃជ្រาะសមុទ្រ Taiwan ដូចនេះតែសូមជម្រាបថាបាននិយាយពី ចិនចង់កម្រើកកំហែងតៃវ៉ាន់ចង់លុបលួយតៃវ៉ាន់ក្នុងទรงត្រីធំធំដោយករណីនៅដើមខែសីហានេះដែលលោកស្រីណាន់ស៊ីពេលូស៊ីប្រធានរដ្ឋស្វយម្រិទ្ធមកធ្វើទស្សនកិច្ចនៅតៃវ៉ាន់នោះគឺមាន5លើកមកខ ாய் តែចិនបញ្ចេញនាវាយ៉ាងសម្បើរុលដល់កោះតៃវ៉ាន់ជាពិសេសនៅពីផ្ទៃជ្រក់សមុទ្រតៃវ៉ាន់តែនៅឯសមុទ្រចិនខាងកើតនោះដែលជាប់នឹងកោះតៃវ៉ាន់គឺនាវាផ្ទុយយន្តរបស់អាមេរិករួមទាំងទ័ពម៉ារីនរបស់អាមេរិកនៃនាវាជើងទឹកទី7បានមកក្បែរនឹងកោះតៃវ៉ាន់តែម្ដងជាពិសេសគឺនៅសមុទ្រហ្វីលីពីន ដារបស់ហ្វីលីពីនជ접នឹងកោះតៃវ៉ាន់បើតាមរដ្ឋមន្ត្រីការបរទេសតៃវ៉ាន់ USS Nimitz នេះដឹកយករបស់អាមេរិកនេះបានចូលមកតាមសមុទ្រ Pacific ហើយចូលដល់សមុទ្រហ្វីលីពីនហើយ Tiếp ចូលដល់ច្រកសមុទ្រតៃវ៉ាន់សាររបស់អាមេរិកសន្យាថានឹងការពារតៃវ៉ាន់រហូតដល់ដំណាក់កាលចុងក្រោយហើយប្រឆាំងដាច់ខាតចលនារបស់ចិន ដែលលើកតបលុកលុយໄតវ៉ាន់សហរដ្ឋអាមេរិកអះអាងថាໄតវ៉ាន់គឺជាដែនកោះប្រជាធិបតេយ្យមួយដរឹងមាំដែលសហរដ្ឋអាមេរិកចាំបាច់ត្រូវតាមការពារប្រជាធិបតេយ្យរបស់ដែនកោះនេះ